ចាសសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសថ្ងៃនេះផងដែរ Channel នេះខ្ញុំសូមនាំអារម្មណ៍បងប្អូនទាំងអស់គ្នាចាំមកតាមដាននៅព័ត៌មានកំសាន្តមួយចាសដែលមានចំណងជើងថា Lisa ក្រុម Blackpink បង្ហាញខ្លួនក្នុងកម្មវិធី Men Fashion Week នៅទីក្រុង Paris ចាសអញ្ចឹងមុននឹងចូលទៅដល់ខ្លឹមសារនៃព័ត៌មានចាសសូមបងប្អូនជួយចុច Subscribe និងរូបគណ្ដឹងម្នាក់មួយផងចាសដើម្បីទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចា៎ Lisa ក្រុម Blackpink ថ្មីៗត្រូវបានគេប្រកាសឃើញក្នុងកម្មវិធី Men Fashion Week របស់ម៉ាកផលិតផល Silang នៅទីក្រុង Paris Silang គឺជាផលិតផលល្បីឈ្មោះមួយដែលត្រូវបានរចនាម៉ូដឡើងដោយ Hendy Jasliman Lisa មិនត្រឹមតែចូលរួមក្នុងកម្មវិធីទេតែនៅបង្ហោះរូបថតជាមួយនឹង Hendy Smil Jasliman និង Peter Uzat ចា Peter Uzat នៅក្នុង Instagram ទៀតផងចាក្នុង Instagram Story របស់ Silang ក៏បានបង្ហោះរូបរបស់ Lisa ពេលចូលរួមក្នុងកម្មវិធីដែរចា Peter Uzat ចាអរគុណ Lisa តាមរយៈការបង្ហោះក្នុង Instagram ព្រមគ្នាជាមួយនឹងរូបថតចាចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា